យើងតាមសេចក្តីប្រកាសរបស់អគ្គស្នងការនគរបាលជាតិនឹងចាប់ផ្ដើមអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកឡើងវិញនៅក្នុងដើមខែកុម្ភៈឆ្នាំ2026នេះតទៅចង់បានត្រីងៀតឆ្ងាញ់ទទួលទានដោយទំនុកចិត្តនិងអនាម័យខ្ពស់ David Farm ជាជម្រើសទី1សម្រាប់លោកអ្នកទំនាក់ទំនងទិញយកទៅទទួលទាននិងលក់បន្តតាមរយៈលេខទូរស័ព្ទ092 97 59 97 070 23 89 69 អររយៈពេល160ថ្ងៃមកហើយបើគិតត្រឹមពីថ្ងៃទី25ខែកក្កដាឆ្នាំ2025មកដល់ថ្ងៃទី31ខែធ្នូឆ្នាំ2025ការកើនឡើងនៃករណីគ្រោះថ្នាក់ចរាចរណ៍បានកើនឡើងរហូតដល់34លើកដែលស្មើនឹងកើនឡើង 3% ធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2024ក្នុងកំឡុងពេលរយៈពេល5ខែនៃការផ្អាកការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកបានធ្វើឲ្យអ្នកស្លាប់កើនឡើងរហូតដល់62នាក់ដែលស្មើនឹង 10% និងរងរបួសចំនួន209នាក់ស្មើនឹង 15% នៅទូទាំងប្រទេសបើគិតត្រឹមរយៈពេល1ខែពេញក្នុងខែមករាឆ្នាំ2026នេះវិញករណីគ្រោះថ្នាក់ចរាចរណ៍បានកើនឡើងរហូតដល់42លើកដែលស្មើនឹង 19% ដែលបង្កឲ្យមានអ្នកស្លាប់ចំនួន25នាក់និងរងរបួសចំនួន64នាក់គូបញ្ជាក់ផងដែរថាមូលហេតុដែលនាំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបណ្ដាលមកពីបើកបរល្មើសល្បឿន 47% មិនគោរពសិទ្ធិ 21% មិនប្រកាន់ស្ដាំ 10% ប្រជែងគ្រោះថ្នាក់ 7% គ្រឿងស្រវឹង 3% បទគ្រោះថ្នាក់ 6% ល្មើសភ្លើងសញ្ញាចរាចរណ៍ 2% កត្តាយានយន្ត 1% ងងុយគេង 1% និងកត្តាផ្លូវ 1% គូបញ្ជាក់ផងដែរថាអគ្គស្នងការនគរបាលជាតិបានអនុវត្តការផ្អាកច្បាប់ចរាចរណ៍ផ្លូវគោកមួយរយៈក្រោយពីកម្ពុជាចាប់ផ្ដើមមានចំនួនព្រំដែនរវាងកម្ពុជាថៃតែដោយសម្លឹងមើលឃើញអំពីការកើនឡើងនៃគ្រោះថ្នាក់ចរាចរណ៍ដែលបង្កគ្រោះថ្នាក់ទៅដល់អាយុជីវិតរបស់ប្រជាពលរដ្ឋអគ្គស្នងការនគរបាលជាតិនឹងចាប់ផ្ដើមអនុវត្តច្បាប់ចរាចរណ៍ឡើងវិញនៅក្នុងដើមខែកុម្ភៈឆ្នាំ2026នេះតទៅឡើងវិញដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដែលអាចកើតមាននៅក្នុងប្រទេសកម្ពុជា PNS TV ព័ត៌មានសម្រាប់ប្រជាជនកម្ពុជា